Som group nung anunyat chimrip suap my bong pon chitty group, tiny channel marisal, nung novaram primit bong pon pong my mok tam dan tusana, no porumin tomato can ground. Look, Donald Trump, proca pitcher chimne, canaka robs and luck chin out monton man with job. Rotten evas in town. Protinitapoday American, look, Donald Trump, no pricked my pony, ban proca pitcher chimne, low pike chun, protinitapoday, dom nang alkanapa, prochitapotai, look, Joe Biden. បាទទោះបីជារដ្ឋស្វីងស្ទេតជាច្រើនមិនទាន់បានបញ្ចប់ការរាប់សន្លឹកឆ្នោតក៏ដោយនេះបើយោងតាមការផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃពុធទី4ខែវិច្ឆិកាឆ្នាំ2020ថ្លែងទៅកាន់អ្នកគាំទ្រនៅឯស្តាវិមានលោកត្រាំបានលើកឡើងដូចនេះថានិយាយដោយស្មោះយើងបានឈ្នះហើយដូចដែលខ្ញុំបានគិតគឺយើងបានឈ្នះរួចទៅហើយលោកត្រាំកាលពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅ បានអះអាងថាលោកនឹងប្រកាសពីជ័យជំនះនៅពេលដែលលោកបានឈ្នះតែប៉ុណ្ណោះក៏ប៉ុន្តែការរាប់សន្លឹកឆ្នោតនៅក្នុងរដ្ឋជាច្រើនដូចជារដ្ឋអារីโซណាចចាមីឈីហ្គានីវ៉ាន់ដាណកកូរ៉ូលូណាផិនស៊ីឡាវិននិងរដ្ឋវីស្កូនីសមិនទាន់បានបញ្ចប់នៅឡើយទេបាទទោះបីជាលោកត្រាំកំពុងតែនាំមុខលើលោកបៃដិននៅក្នុងរដ្ឋទាំងនោះមួយចំនួនធំក៏ដោយ គួរជំរាបថាបច្ចុប្បន្នលោកដូណាល់ត្រាំទទួលបានអ្នកគ្រប់គ្រងបោះឆ្នោតតំណាងចំនួន213ដប៣រូបខណៈលោកជូបៃដិនទទួលបាន238ហើយដើម្បីឈ្នះលោកត្រាំឬលោកបៃដិនត្រូវការសំឡេងប្រតិភូចំនួន270រូបជាចុងបញ្ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗសូមអរគុណនិងសូមជម្រាបលា